រដ្ឋបាលខេត្តមណ្ឌលគិរីបើកពិធីអបអរសាទរបុណ្យរុក្ខទិវា9កក្កដាឆ្នាំ2026។ ពិធីបុណ្យរុក្ខទិវា9កក្កដាត្រូវបានប្រារព្ធឡើងយ៉ាងអធិកអធមក្រោមអធិបតីភាពឯកឧត្តមគង់គឹមនី នៅព្រឹកថ្ងៃសុក្រទី31ខែកក្កដាឆ្នាំ2026។ ឯកឧត្តមគង់គឹមនី អភិបាលនៃគណៈអភិបាលខេត្ត បានអញ្ជើញជាអធិបតីក្នុងកម្មវិធីអបអរសាទរពិធីបុណ្យរុក្ខទិវា9កក្កដាឆ្នាំ2026។ ពិធីនេះក៏មានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្ត លោកអភិបាលរងខេត្ត មេបញ្ជាការកងកម្លាំងទាំង3 លោកលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្ត អភិបាល អភិបាលរងក្រុងស្រុក មន្ត្រីជំនាញពាក់ព័ន្ធ ក្រុមយុវជន ប្រជាពលរដ្ឋ និងសិស្សានុសិស្ស។ កម្មវិធីនេះប្រព្រឹត្តទៅនៅបរិវេណមុខរមណីយដ្ឋាន Hilltop ដែលមានទីតាំងស្ថិតក្នុងភូមិអូស្ពាន សង្កាត់ស្ពានមានជ័យ ក្រុងសែនមនោរម្យ ខេត្តមណ្ឌលគិរី។ អត្ថបទនិងរូបភាពដោយលោកឌួងវេហា។